អញ្ចឹងតើតយើងសំពីតខ ճ ោដល់ដែរនេះគឺថ្ងៃនេះខ្ញុំមានពិសោធន៍មួយទៀតចា៎ដែលសម្ភារៈគឺយើងមានទឹកកៅដៅចាយើងមានដបចាផ្លាស្ទិកមួយហើយនឹងចានចាចាអញ្ចឹងអ្នកគ្រូអាចនិយាយបានថាបើបសិនមកខ្ញុំចាក់ទឹកកៅដៅចូលទៅក្នុងដបរហូតជិតពេញបន្ទាប់មកខ្ញុំចាក់ទឹកកៅដៅនឹងចេញមកវិញហើយខ្ញុំមើលកម្របចាបិទឲ្យជិតតើអ្នកគ្រូគិតថាដបនឹងប្រែប្រួលយ៉ាងដូចម្ដេច ខ្ញុំគិតថាប្រហែលជាវាស្វាត់ចូលគ្នាណាគ្រូដបនឹងចាប្រហែលជាស្វាត់ចូលគ្នាចាចាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ចាខ្ញុំចង់ឲ្យអ្នកគ្រូអនុវត្តមើលចាចាអញ្ចឹងអ្នកគ្រូអាចចាប់បណ្ដាំបានចាអ្នកគ្រូចាក់ទឹកក្តៅចូលទៅចាចាក់រហូតដល់ចិត្តពេញ ចាចិត្តពេញបានហើយចាហើយអ្នកគ្រូចាក់ចេញមកវិញមកចាចាមួកកំរោបបិទព្រៀងៗទៅចាអ្នកគ្រូចាំសង្កេតមើលថាតើដបនឹងយ៉ាងម៉េចចាយ៉ាងម៉េចដែរអូវាវិញក៏បិទចូលអ្នកគ្រូចារួមសវត្តចូលចាចាអញ្ចឹងអ្វីដែលអ្នកគ្រូបានទូទ្យាយអីបាញ់មិនគឺ តាមត្រាវអញ្ចឹងហ្អេចាចាអញ្ចឹងក្រោយពីការពិសានហ្នឹងតើអ្នកគ្រូអាចសន្និដ្ឋានបានទេហេតុអីបានជាដបហ្នឹងរួមស្វាត់ចោលគ្នាខ្ញុំគិតថាមកពីប៉យ៉ាការខាងក្រៅដែលរញច្រានដបហ្នឹងធ្វើឲ្យដបហ្នឹងស្វាត់ចោលគ្នាចាដោយសារតែប៉យ៉ាការចាសំពីតប៉យ៉ាការខាងក្រៅរញច្រានដបហ្នឹងចាត្រឹមត្រូវហើយចាអញ្ចឹងពេលដែលយើងចាក់ទឹកក្តៅចាចូលទៅក្នុងដបចាអញ្ចឹងទឹកក្តៅគឺធ្វើឲ្យដបហ្នឹងឡើងក្តៅ ចា៎ហើយពេលដែលយើងចាក់ទឹកចាញ់មកវិញហ្នឹងខ្យល់ដែលមាននៅក្នុងដបក៏នៅតែក្តៅដដាលចា៎ហើយពេលដែលយើងមੂគម្របបတ်ភ្លៀងភ្លៀងហ្នឹងគឺធ្វើឲ្យខ្យល់ក្តៅដែលមាននៅក្នុងដបហ្នឹងត្រូវបានបង្រ្គាំងចា៎ចាដល់ពេលដែលខ្យល់នៅក្នុងដបហ្នឹងចាប់ផ្ដើមចុះត្រជាក់បន្តិចម្ដងបន្តិចម្ដងគឺធ្វើឲ្យចាក់សម្ពីតហ្នឹងថយចុះចាចាចាអញ្ចឹងសម្ពីតប៉យ៉ាកាសខាងក្រៅហ្នឹងក៏រួញច្រានដបហ្នឹងធ្វើឲ្យដបហ្នឹងរួញចូលចាចាអញ្ចឹងអ្នកគ្រូអាចយក ចាអញ្ចឹងការពិសោធន៍របស់យើងចាប់តាំងពីមុននឹងពេលនេះគឺយើងនិយាយអំពីចាអតិពលនៃសន្តិភពទៅលើចាសម្ពីតសម្ពីតចាចាអញ្ចឹងបន្តទៅរែអ្នកគ្រូយកទៅអនុវត្តណាសូមកុំភ្លេចចាមានបំរុងប្រយ័ត្នជាមួយនឹងទឹកកដៅផងចា